សូមគោរពនឹងជំរាបសួរទូរទស្សន៍វិជ្ជាជាទីមេត្រីមិត្តមិត្តយុវជនដែលកំពុងតែតាមដានទស្សនាតាមរយៈទូរទស្សន៍ BTV ស្វាគមន៍វិលមកជួបលោកអ្នកសាស្ត្រជាថ្មីតាមពេលវេលានិងម៉ោងដដែលនៅក្នុងកម្មវិធីយុវជនថ្ងៃនេះកម្មវិធីយុវជនថ្ងៃនេះរៀងរាល់ថ្ងៃចុងសប្តាហ៍តែតែជួបនឹងខ្ញុំពៅរក្សាហើយនឹងខ្ញុំលើកឡើងនៅប្រធានបទថ្មីថ្មីតាក់ទងទៅនឹងយុវជនលើមកបង្ហាញជូនលោកអ្នកហើយនៅក្នុងថ្ងៃនេះយើងមានប្រធានបទយើងភាគច្រើនពាក់ព័ន្ធទៅនឹងវិស័យអប់រំហើយក៏ពាក់ព័ន្ធទៅនឹងការត្រៀមបើកដំណើរការសាលារៀនឡើងវិញនៅគ្រប់កម្រិតទូទាំងប្រទេសចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021នៅដើមសប្តាហ៍ក្រោយនេះតទៅមុននឹងចូលទៅកាន់ប្រធានបទពាក់ព័ន្ធទៅនឹងការងារអប់រំយើងមកមើលអំពីក្រសួងអប់រំយុវជននិងកីឡាបានជម្រាបជូនដល់មន្ទីរអប់រំតាមរាជធានីខេត្តអាជ្ញាធរពាក់ព័ន្ធទាំងអស់បន្តចូលរួមនៅក្នុងការសហការជាពិសេសគឺនៅក្នុងបរិបទកន្លងថ្មីនេះកន្លងប្រកបដោយភាពថ្មីដែលយើងចាប់ផ្ដើមបើកដំណើរការសាលារៀនឡើងវិញគ្រប់កម្រិតសិក្សាទាំងអស់គឺចាប់ពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021តទៅប៉ុន្តែយើងធ្លាប់បានបើកនៅក្នុងដំណាក់កាលសាលបងនឹងគឺក្នុងអំឡុងពេលខែកញ្ញាកន្លងទៅនោះក៏មានគ្រឹះស្ថានសិក្សាមួយចំនួនចាប់ផ្ដើមបើកជាបណ្ដាបណ្ដានៅតំបន់ដែលមានកម្រិតហានិភ័យទាបនឹងគឺបានចាប់ផ្ដើមបើកខ្លះខ្លះហើយហើយចាប់ពីថ្ងៃ1វិច្ឆិកាទៅគឺគ្រប់កម្រិតសិក្សាគឺយើងចាប់ផ្ដើមបើកពេញលេញក៏ប៉ុន្តែនៅក្នុងនោះក៏បើកដោយមានការប្រុងប្រយ័ត្នខ្ពស់ហើយនៅក្នុងថ្នាក់រៀនឬក៏ការបង្រៀនការរៀបចំនោះគឺត្រូវអនុវត្តទៅតាមវិធីនៃការណែនាំឲ្យបានច្បាស់លាស់របស់ក្រសួងសុខាភិបាលក៏ដូចជាតាមគោលការណ៍បទប្បញ្ញត្តិស្តង់ដារ SOP ផងដែរជាក់ស្ដែងសូមជម្រាបជូនថាបណ្ដាគ្រឹះស្ថានសិក្សានានាទាំងរដ្ឋនិងឯកជនគឺបានត្រៀមខ្លួនរួចរាល់ជាស្រេចហើយក្រៅពីនេះអ្នកអាណាព្យាបាលក៏បានទទួលនៅព័ត៌មាននេះហើយក៏បានត្រៀមលក្ខណៈសម្រាប់កូនកូនរបស់ខ្លួនដែរក្នុងនោះគឺអាណាព្យាបាលបានលើកឡើងថាពួកគាត់មានការបារម្ភខ្លះដែរអំពីការរីត្បាតនៃការឆ្លងរាលដាល COVID-19 ដោយសារឥឡូវនៅតែបន្តរកឃើញមានករណីថ្មីក៏ប៉ុន្តែវាបានថមថយខ្លះហើយភាគច្រើនកុមារក៏បានចាក់វ៉ាក់សាំងច្រើនដែរអញ្ចឹងទេពួកគាត់បានត្រៀមលក្ខណៈទិញសម្ភារៈសិក្សាភ្ជាប់ជាមួយមហាកលនឹងឲ្យកូនកូនរបស់ខ្លួននឹងណែនាំកូនកូនរបស់ខ្លួនរួចហើយចំពោះសិស្សានុសិស្សដែលជាកុមារតូចៗវិញពួកគាត់នៅពេលដែលទទួលបានព័ត៌មានថាជិតចូលរៀនវិញចាពួកគាត់គឺមានអារម្មណ៍ថាសប្បាយចិត្តហើយក៏ត្រៀមលក្ខណៈនៅក្នុងការចូលរៀនដែរឥឡូវនេះយើងទៅជួបជាមួយនឹងការលើកឡើងបន្ថែមទៀតពីអាណាព្យាបាលក៏ដូចជាសិស្សានុសិស្សដែលពេញចិត្តជុំវិញការបើកដំណើរការសាលារៀនឡើងវិញនេះបាទបងពេលថ្ងៃចូលរៀនថ្ងៃទី1ខែ11ហ្នឹងខ្ញុំត្រៀមខ្លួនដូចជាមានអកលមានម៉ាស់ទិញសម្ភារៈឡើងវិញព្រោះក្មេងជុំនៅតូចៗវាពិបាកខ្ញុំត្រៀមអស់ហើយបងត្រៀមខ្ញុំទិញសម្ភារៈរបស់កូននិងត្រៀមអកលត្រៀមម៉ាស់សម្រាប់គាត់យកមកសាលានិងខ្ចប់បាយចាឲ្យគាត់កុំឲ្យគាត់នៅជុំគ្នាខាងសាលាគាត់រៀបចំបានល្អបងព្រោះអីពេលដែលចូលទៅគឺគាត់បាញ់អកលសម្អាតអីក្មេងៗឲ្យនឹងតុកអីអីចឹងគឺអនាម័យគាត់បើដែរខ្ញុំក៏អរគុណសម្ដេចតែគាត់ជួយដល់ជាជនពិសេសជួនចាក់ជួនក្មេងៗកូនខ្ញុំក៏បានចាក់លើកទី2ហើយដែរអរគុណច្រើនហើយបានចូលរៀនក៏ខ្ញុំជាអាណាព្យាបាលក៏ហៅថាតុកចិត្តបាក់ពោះមានវ៉ាសាំងការពារកូនខ្ញុំរួចនៅតែមកប៉ាធៀមម៉ាស់ឲ្យមួយប្រអប់ហើយនឹងអកុល2ដបពេលចូលរៀនវិញពេលចូលរៀនវិញខ្ញុំការពារខ្លួនហើយពេលខ្ញុំមករៀនហ្នឹងខ្ញុំពាក់ម៉ាស់បន្ទាប់មកខ្ញុំយកដបទឹកខ្លួនឯងហើយនឹងយកបាយមកពីផ្ទះខ្លួនឯងនឹងការពារតាមក្រសួងប្រាប់ធៀមសភៅធៀមបិចធៀមអីទាំងអស់មានជែលមួយដបជែលដបធំរបស់ចិនហើយម៉ាស់ហើយនឹងតាមធ្វើការតាមណៃនៅបកសួរហើយយើងបន្តទៅមើលតាមបណ្ដាសាលារៀនពីការរៀបចំវិញម្ដងក្នុងនោះយើងទៅមើលខាងសាលាបឋមសិក្សាហ៊ុនសែនព្រែកឫស្សីនិងសាលាបឋមសិក្សាកំពង់សំណាញ់ក្រុងតាខ្មៅគឺបន្ទាប់ពីទទួលបានការណែនាំស្ដីពីការបើកសាលារៀនឡើងវិញពីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាគណៈដឹកនាំសាលាបានសហការជាមួយនឹងអាជ្ញាធរមូលដ្ឋាននិងបណ្ដាអាណាព្យាបាលកូនសិស្សទាំងអស់ហ្នឹងគឺត្រូវចូលរួមជាមួយគ្នាដោយការសហការធ្វើយ៉ាងណារៀបចំម៉ាស់អាកុលជែលនិងរៀបចំអាហារពេលព្រឹកឲ្យកូនតូចរបស់ខ្លួនខណៈដែលសាលាមិនអនុញ្ញាតឲ្យមានការលក់ចំណីអាហារក្នុងបរិវេណសាលាទេហើយការបង្រៀននិងការរៀនដោយបណ្ដុំនោះគឺធ្វើឡើងដោយមានការបដូរវេន
ដើម្បីកាត់បន្ថយចំនួនសិស្សអង្គុយរៀននៅក្នុងថ្នាក់មកនៅត្រឹមតែពី15នាក់ទៅ20នាក់ឥឡូវនេះយើងទៅជួបជាមួយការលើកឡើងរបស់គណៈគ្រប់គ្រងសាលាចំនួន2គឺខាងសាលាបឋមសិក្សាហ៊ុនសែនព្រែកឫស្សីនិងសាលាបឋមសិក្សាកំពង់សំណាំងគឺពេលដែលយើងបើកខាងមុខថ្ងៃ1ខែ11ខាងមុខគឺយើងសម្អាតបរិស្ថានបន្ទប់រៀនអីគឺយើងបានរៀបចំស្អាតបាតហើយអស់ហើយត្រៀមការចូលរៀនសាជាថ្មីហើយមួយទៀតគឺខ្ញុំក៏បានប្រជុំជាមួយមេដាបេដាសិស្សជាមួយអាជ្ញាធរថានៅពេលដែលបើកសាលាខាងមុខនេះគឺឲ្យគាត់ត្រៀមលក្ខណៈសម្រាប់កូនគាត់ដូចជាមានម៉ាស់មានអកលមានជែលអីចាហើយជាពិសេសទៀតគឺចំណីអាហារកូនចឹងពីព្រោះនៅក្នុងសាលាយើងតាមការណែនាំរបស់ឯកឧត្តមបណ្ឌិតសុភាចារហងជួននរងគឺអត់មានការលក់ដូរអីទេចឹងចំណីអាហារគឺឲ្យគាត់ត្រៀមមកពីផ្ទះចាហើយការរៀបចំថ្នាក់រៀនរៀបចំសិស្សទៀតគឺយើងអនុវត្តទៅតាមលិខិតលេខ60អយកសនណរបស់ក្រសួងគឺរក្សាគម្លាតសិស្សដោយក្នុងមួយថ្នាក់ពី15នាក់ទៅ20នាក់ឯងចឹងសាលាខ្ញុំមានបន្ទប់គ្រប់គ្រាន់ចឹងការរៀបចំទី1ដោយសារសាលាវាជាមណ្ឌលសម្រាប់ចាក់វ៉ាក់សាំងឲ្យកុមារអាយុ6ឆ្នាំដល់12អញ្ចឹងគ្រាន់តែចប់ភ្លាមយើងរើសនំពោទៅសង្កាត់ឲ្យគាត់ជួយបាញ់ថ្នាំសម្រាប់មេរោគអីចប់សពគ្រប់ហើយបានយើងដាក់ផែនការឲ្យលោកគ្រូអ្នកគ្រូគាត់មកជួយរៀបចំដាក់តុកដាក់អីសម្អាតអញ្ចឹងណានៅល្ងាចមិញនេះខ្ញុំបានចូលប្រជុំជាមួយគាត់តាម Zoom បានអាណាព្យាបាលចូលរួមចំនួន300អសន្ទុះ134នាក់ល្ងាចមិញហ្នឹងណាអញ្ចឹងយើងផ្ដល់ព័ត៌មានអំពីបញ្ហាការចូលបើកសាលាជាថ្មីឡើងវិញហ្នឹងទី1សំខាន់បំផុតគឺតាក់ទងនឹងការថែទាំអនាម័យសម្រាប់កូនកូនគាត់ក្រៅពីការលើកឡើងរបស់គណៈគ្រប់គ្រងសាលាចំនួន2នៅកម្រិតថ្នាក់បឋមសិក្សានេះយើងបន្តទៅមើលនៅខាងវិទ្យាល័យហ៊ុនសែនសេរីភាពក្រុងតាខ្មៅខេត្តកណ្ដាលដដែលក៏សម្គាល់ដែរថានៅថ្ងៃសុក្រកន្លងទៅនេះចំថ្ងៃឈប់សម្រាកមន្ត្រីរាជការឈប់សម្រាកពីព្រោះថ្ងៃអបអរសាទរនៃព្រះពិធីក្រុងបរមសេរីរាជសម្បត្តិរបស់ព្រះករុណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប៉ុន្តែយើងមើលឃើញថាលោកគ្រូអ្នកគ្រូសិស្សានុសិស្សបានស្ម័គ្រចិត្តនាំគ្នាទៅសម្អាតបរិវេណក្នុងថ្នាក់រៀននិងក្រៅថ្នាក់រៀនធ្វើយ៉ាងណាគឺចង់ឲ្យបរិស្ថាននៅក្នុងសាលានឹងឲ្យបានស្អាតលឿនត្រៀមចូលរៀនវិញឲ្យបានទាន់ពេលសម្រាប់ថ្ងៃច័ន្ទសប្តាហ៍ក្រោយយើងទៅជួបជាមួយនឹងការលើកឡើងរបស់សិស្សានុសិស្សដូចតទៅចា៎ខ្ញុំមកដោយស្ម័គ្រចិត្តខ្លួនឯងដោយដឹងថាចិត្តចោលហៀងអញ្ចឹងមានការងារច្រើនដែលត្រូវធ្វើដូចជាសម្អាតបរិវេណសាលាអញ្ចឹងខ្ញុំមកជួយខ្លួនឯងមួយមិត្តភ័ក្តិដើម្បីឲ្យបរិវេណសាលាបានស្អាតហើយមានអនាម័យនិងផាសុកភាពអញ្ចឹងខ្ញុំត្រូវតែមកជួយគាត់នៅកន្លែងណាដែលខ្វះខាតខ្ញុំអាចជួយខ្ញុំជួយគាត់ដល់សាលាយើងពីមុនមកយើងបានរើទុកចេញណាមួយភ្លៀងមកលិចទឹកពិបាកអញ្ចឹងពួកខ្ញុំមកជួយធ្វើពលកម្មនៅសាលាពីជួយធៀបតុកធៀបអីបោះសាលាជុំវិញព្រោះអីសប្តាហ៍ក្រោយត្រូវចូលរៀនទាំងអស់គ្នាអញ្ចឹងហ៎បងនៅពេលដែលខ្ញុំចូលរៀនហ្នឹងខ្ញុំអនុវត្តតាមវិធានការ3កុំ3ការពារបងហើយវិធានការ3កុំ3ការពារហ្នឹងយើងដឹងស្រាប់ហើយមានពាក់ម៉ាស់បាញ់អាកុលហើយជាពិសេសគឺរក្សាគម្លាតហើយនៅពេលដែលយើងចូលរៀនហ្នឹងយើងត្រូវតាមអនុវត្តតាមវិធានការនឹងព្រោះអីនៅពេលដែលមានអ្នកផ្ទុះនៅក្នុងសាលាឬមួយក៏ថ្នាក់របស់យើងវាធ្វើឲ្យយើងយឺតការសិក្សាបងហើយយើងអត់បានរៀនផ្ទាល់ទាំងអស់គ្នាទេគឺយើងរៀនពាក់កដាអនឡាញពាក់កដាផ្ទាល់ចំណែកឯគណៈគ្រប់គ្រងវិទ្យាល័យហ៊ុនសែនសេរីភាពចាគឺលោកនាយករងលោកស្រីស្រឿនលោកបានថ្លែងដែរថាមកដល់ពេលនេះគ្រូនិងសិស្សបានសហការរៀបចំសម្អាតបន្ទប់តុកអង្គុយឬក៏បរិវេណក្រៅថ្នាក់នឹងបានជាង 80% ហើយហើយការរៀបចំនេះយឺតដោយសារតែបរិវេណសាលាមានសភាពទំនាបរងទឹកភ្លៀងជន់លិចយូរយើងបានប្រឹងប្រែងខ្លាំងបំផុតតាក់ទងនឹងអនាម័យបរិស្ថានហើយនៅសល់តែ2ថ្ងៃទៀតគឺសាលានឹងបើកដំណើរការទាំងថ្នាក់ទី7ទី8ទី10ទី11បន្ថែមទៀតដែលកន្លងមកយើងបើកបានតែទី9ហើយនឹងទី12ទេហើយយើងចែកមួយថ្នាក់ទៅជា20នាក់
15នាក់ទៅ20នាក់តាមពិនិត្យជាក់ស្ដែងឆ្នាំមួយមួយអញ្ចឹងបាទហើយឥឡូវនេះនៅសល់2ថ្ងៃទៀតគឺយើងបានប្រឹងប្រែងរៀបចំហើយយើងរៀបចំថ្ងៃនេះដូចថ្ងៃនេះគឺថ្ងៃឈប់សម្រាកផងក៏យើងនៅតែប្រឹងរៀបចំដែរហើយនេះយើងនៅសល់ 20% ទៀតដែលយើងអត់ទាន់បានរៀបចំហើយហើយយើងនឹងណាត់ការជួយរបស់កូនកូនជាយុវជនកាយរិទ្ធជាយុវជនកាកបាទក្ហមក្នុងការឲ្យស្អាតតែម្ដងបរិស្ថាននឹងហើយបានយើងរៀបចំជាប្រព័ន្ធការពារផ្សេងផ្សេងមានអកលមានការវាស់កម្ដៅមានអីយើងរៀបចំឲ្យបានម៉ត់ចត់បើទុកថាឃើញសភាពជំងឺនឹងថមថយក៏មិនអត់ប្រហែសទេអញ្ចឹងចា៎ឲ្យសូមបញ្ជាក់ជូនដែរថាតកតងទៅនឹងដំណើរការនៃការបើកសាលារៀនឡើងវិញនេះតាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាឯកឧត្តមរុសុវិចារក៏បានថ្លែងថាសម្រាប់ការពង្រីកវិសាលភាពបើកគ្រឹះស្ថានសិក្សាសម្រាប់ការបង្រៀននិងការរៀនតាមបណ្ដុំនៅគ្រឹះស្ថានសិក្សាចំណេះទូទៅគ្រប់កម្រិតនិងគ្រឹះស្ថានឧត្តមសិក្សារដ្ឋនិងឯកជននិងគ្រឹះស្ថានបណ្ដុំបណ្ដាលគ្រូនានាឡើងវិញគឺចាប់ពីថ្ងៃទី1ខែវិច្ឆិកាគឺត្រូវអាស្រ័យលើស្ថានភាពជំងឺ COVID-19 ចំនួន2គឺភូមិសាស្ត្រដែលគ្រប់គ្រងជំងឺ COVID-19 បាននិងភូមិសាស្ត្រហានិភ័យមធ្យមនិងខ្ពស់ឯកឧត្តមក៏បានបញ្ជាក់ថាក្នុងអំឡុងពេលនៃការបើកសាលារៀនថ្នាក់ដឹកនាំសាលាឬក៏មន្ទីរអប់រំយុវជននិងកីឡារាជធានីខេត្តអាចធ្វើការផ្អាកដំណើរការបង្រៀននិងការរៀនសម្រាប់តែបន្ទប់ថ្នាក់រៀនណាមានសិស្សឬក៏គ្រូរងការឆ្លង COVID-19 ហើយត្រូវរៀបចំចាត់ចែងអ្នកវិជ្ជមាន COVID-19 ឬអ្នកពាក់ព័ន្ធទៅព្យាបាលឬក៏ធ្វើចតាលេសាឲ្យបានត្រឹមត្រូវចំណែកសាលារៀនទាំងមូលនិងក្រុមសិស្សមិនពាក់ព័ន្ធអនុញ្ញាតឲ្យរៀនបន្តឬក៏ការបង្រៀនក៏បន្តធម្មតាចា៎អញ្ចឹងនេះគឺជាការណែនាំបន្ថែមទៀតថាយើងចាប់ផ្ដើមរស់នៅក្នុងកន្លងប្រក្តីភាពថ្មីជាមួយនឹងវីរុស COVID-19 ហើយយើងសម្របខ្លួនជាមួយនឹងមេរោគមួយនេះអញ្ចឹងឥឡូវនេះយើងបន្តចាប់ផ្ដើមបើកដំណើរការសាលារៀនជាបណ្ដាបណ្ដាប៉ុន្តែក្នុងនោះដោយការប្រុងប្រយ័ត្នខ្ពស់ដោយការអនុវត្តនូវវិធានការការពារហើយតាមបណ្ដាសាលានឹងគឺមានការត្រៀមលក្ខណៈរួចជាស្រេចហើយនៅក្នុងវគ្គក្រោយពីកម្មវិធីរបស់យើងក៏នឹងមានសម្ភាសជាមួយនឹងបណ្ដាមន្ត្រីអប់រំយុវជននិងកីឡានៅតាមខេត្តថាតើតាមបណ្ដាខេត្តនឹងបានត្រៀមលក្ខណៈយ៉ាងណាហើយយើងនឹងជួបគ្នានៅក្នុងវគ្គក្រោយជានៅក្នុងកម្មវិធីយុវជនថ្ងៃនេះនៅវគ្គទី2សម្រាប់នៅវគ្គនេះពីកម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់បន្តិចសិន